ទស្សនិកជនជាទីមេត្រីរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់បានជួបប្រធានប្រសិទ្ធិនៃសាធារណរដ្ឋឆែកដែលវាគឺជាផ្នែកនៃដំណើរទស្សនកិច្ចរបស់ប្រធានប្រសិទ្ធិនៃសាធារណរដ្ឋឆែកទៅកាន់ទ្វីបអឺរ៉ុបដែលបានធ្វើឲ្យចិនបង្ហាញនូវការបិទពេញចិត្តនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023រដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកโจเซฟវូកាលពីថ្ងៃអង្គារសប្តាហ៍នេះបានជួបប្រធានព្រឹទ្ធសភានៃសាធារណរដ្ឋឆែកខណៈវាជាផ្នែកនៃដំណើរទស្សនកិច្ចរបស់លោកទៅកាន់ទ្វីបអឺរ៉ុបដែលបានធ្វើឲ្យចិនបង្ហាញការមិនពេញចិត្តនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023លោកវូដែលស្ថិតក្នុងដំណើរទស្សនកិច្ចជាលើកទី2មកកាន់ប្រទេសអឺរ៉ុបកណ្ដាលមួយនេះដែលជាសមាជិករបស់អង្គការ NATO និងសហភាពអឺរ៉ុបបានជួបពិភាក្សាគ្នាជាមួយលោកMilos Vistasil ដែលជាអ្នកដឹកនាំកិច្ចប្រឹងប្រែងរបស់ប្រទេសឆែកក្នុងការកសាងទំនាក់ទំនងឲ្យជិតស្និទ្ធជាមួយតៃវ៉ាន់ហើយក៏ធ្លាប់បានបំពេញទស្សនកិច្ចទៅកាន់ដែនកោះនេះកាលពីឆ្នាំ2020ថែមទៀតផងលោក Wu បានមកបំពេញទស្សនកិច្ចនៅសាធារណរដ្ឋឆែកជាលើកដំបូងកាលពីឆ្នាំ2021លោករដ្ឋមន្ត្រីការបរទេសតៃវ៉ាន់ក៏ត្រូវឡើងថ្លែងសន្ទរកថាក្នុងសន្និសីទសន្តិសុខមួយនៅទីក្រុងប្រាក់ដែលមានវត្តមានប្រធានាធិបតីឆែកលោកប្រេតេបាវែលចូលរួមហើយក្រោយមកចូលរួមពិសាក្នុងជំនួបក្រៅផ្លូវការជាមួយប្រធានរដ្ឋសភាប្រទេសឆែកលោកស្រីម៉ាគីតាពេការូវ៉ាអាដាមូវ៉ានាថ្ងៃពុធនេះផងដែរបើតាមប្រភពបានបង្ហើបឲ្យដឹងនាពេលកន្លងមកលោកវូក៏នឹងត្រូវបន្តដំណើរទៅកាន់ទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្ស៊ិកដែលជាទីស្នាក់ការកណ្ដាលរបស់សហភាពអឺរ៉ុបថែមទៀតផងគូបញ្ជាក់ថាពាក់ព័ន្ធនឹងដំណើរទស្សនកិច្ចនេះកាលពីសប្តាហ៍មុនក្រសួងការបរទេសចិនបានចេញមុខទទូចឲ្យអឺរ៉ុបកុំឲ្យធ្វើការប្រឆាំងតាក់ទងផ្លូវការណាមួយជាមួយតៃវ៉ាន់ឬផ្ដាល់ការគ្រប់គ្រងដល់កម្លាំងចង់បានឯករាជ្យរបស់តៃវ៉ាន់តៃវ៉ាន់មិនមានទំនាក់ទំនងការទូតផ្លូវការណាមួយជាមួយប្រទេសអឺរ៉ុបណាមួយនោះទេលើកលែងតែបរិយាវាទីកង់របស់សម្ដេចបាបយ៉ាងណាមិញតៃវ៉ាន់និងអឺរ៉ុបមានទំនាក់ទំនងមិនផ្លូវការដែលទូលំទូលាយមួយហើយក្រុមប្រទេសអឺរ៉ុបកណ្ដាលនិងខាងកើតក៏បានបង្ហាញភាពខ្នះខ្នែងខ្លាំងឡើងដើម្បីសម្ដែងការគាំទ្រចំពោះតៃវ៉ាន់ផងដែរជាពិសេសក្រោយមានការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនដែនកោះនេះត្រូវបានប្រទេសចិនចាត់ទុកទឹកដីមិនអាចកាត់ផ្ដាច់បានរបស់ខ្លួនបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ